ទរទស្សនិកជនយើងបន្តទៅមើលនៅខាងព័ត៌មានពាក់ព័ន្ធទៅនឹងកោះកុងវិញម្ដងយើងឃើញថានៅក្នុងនោះសម្រាប់ខាងខេត្តកោះកុងនេះក៏មានការបន្តនៅវិធានការនឹងយកចិត្តទុកដាក់ចំពោះរាល់ការធ្វើដំណើរឆ្លងកាត់ដែរជាពិសេសគឺអាជ្ញាធរនៃមន្ទីរនិងមន្ទីរសុខាភិបាលរួមទាំងកម្លាំងនគរបាលចរាចរណ៍នៅស្រុកស្រែអំបិលខេត្តកោះកុងមិនបង្អង់ដៃឡើយចំពោះវិធានការពិនិត្យសុខភាពអ្នកដំណើរព្រមទាំងក្រានរំលឹកទៅដល់ពលរដ្ឋអ្នកដំណើរតាមផ្លូវជាតិលេខ48នឹងគឺចូលរួមនៅក្នុងការទប់ស្កាត់នៃការឆ្លងរាលដាល COVID-19 ចាប់តាំងពីព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាមកអាជ្ញាធរហើយនិងមន្ទីរសុខាភិបាលនៅក្នុងស្រុកស្រែអំបិលខេត្តកោះកុងនៅតែផ្ដោតចំពោះការយកចិត្តទុកដាក់ខ្ពស់ដោយដាក់ប៉ុស្តិ៍ប្រចាំការត្រួតពិនិត្យអ្នកស្នាក់នៅកំសាន្តឬក៏អ្នកដំណើរឆ្លងកាត់ស្រុកហើយបើតាមលោកទៀវនៀវដែលជាប្រធានការិយាល័យផែនការនិងគាំទ្រឃុំសង្កាត់នៃរដ្ឋបាលស្រុកស្រែអំបិលលោកបានឲ្យដឹងថាអាជ្ញាធរស្រុកពុំមានការធ្វេសប្រហែសនោះឡើយចំពោះការទប់ស្កាត់ការឆ្លង COVID-19 ក្នុងសហគមន៍មកដល់ពេលនេះគ្មានករណីសង្ស័យណាមួយទៅលើអ្នកដំណើរណាម្នាក់ឡើយតាំងពីថ្ងៃទី3រហូតមកដល់ពេលនេះគឺកម្ដៅគឺយើងធម្មតាទាំងអស់អត់មានសង្ស័យទៅលើប្រជាពលរដ្ឋណាមួយម្នាក់ទេដែលធ្វើដំណើរឆ្លងកាត់តាមផ្លូវយើងនេះបាទគឺមានការសង្ស័យគឺយើងនឹងធ្វើការហាមឃាត់គាត់នៅនេះនឹងរៀបការទៅថ្នាក់ដឹកនាំដើម្បីយើងទៅបញ្ជូនទៅមណ្ឌលសុខភាពដូចជាមន្ទីរពេទ្យយើងដែលមានកន្លែងសម្រាប់ធ្វើការនេះជាការគ្រោងទុករបស់រដ្ឋបាលស្រុកបាទក៏ប៉ុន្តែរយៈតាំងពីដើមរហូតដល់ពេលនេះគឺយើងអត់មានការសង្ស័យអីដែរដោយសារតែលោកបានឲ្យដឹងទៀតថាអាជ្ញាធរស្រុកស្រែអំបិលក៏បានជំរុញឲ្យអាជ្ញាធរឃុំភូមិយកចិត្តទុកដាក់ទៅលើការងារផ្សព្វផ្សាយអប់រំណែនាំពលរដ្ឋអំពីការធ្វើអនាម័យសុខភាពដើម្បីទប់ស្កាត់ COVID-19 ហើយក្រុមអ្នកធ្វើដំណើរតាមរថយន្តនិងម៉ូតូឆ្លងកាត់ស្រុកស្រែអំបិលក៏បានស្វាគមន៍ចំពោះវិធានការបារម្ភពីសុខភាពសាធារណៈរបស់អ្នកដំណើរតាមដងផ្លូវតាមរយៈការវាស់កម្ដៅបញ្ញាករនិងតម្រូវឲ្យពាក់ម៉ាស់គ្រប់គ្នាដើម្បីបង្ការការឆ្លង COVID-19 តាមការណែនាំរបស់នាយរដ្ឋាភិបាលនិងក្រសួងសុខាភិបាលទៅកោះស្ដេចតែលេងកោះកុងយល់ថាគឺល្អមែនទែនសម្រាប់ប្រជាពលរដ្ឋទាំងអស់គ្នាយើងធ្វើអញ្ចឹងគឺការពារទាំងអស់គ្នាបើមិនជិះមាននរណាម្នាក់មានបញ្ហាអីគឺយើងអាចកាត់ធានាការបានតាន់ភ្លាមភ្លាមហ្នឹងហើយក៏តែសួរថាយើងមកពីណាយើងមកពីតំបន់ណាហើយយើងទៅណាបាទចង់ឲ្យយើងគោរពទាំងអស់គ្នាអញ្ចឹងទៅបាទដើម្បីសុខភាពទាំងអស់គ្នាដែរបាទដូចជាមិនធូរទេបើនៅអញ្ញាញាយ៉ាងនេះបើគិតចាប់ពីដើមខែធ្នូមកដល់ពេលនេះគឺអាជ្ញាធរនិងសមត្ថកិច្ចស្រុកស្រែអំបិលខេត្តកោះកុងបានពិនិត្យសុខភាពអ្នកដំណើរចំនួនថ្មីចូលមកកាន់មូលដ្ឋានស្រុកប្រមាណ 2,300 នាក់ដែលក្នុងចំណោមពួកគេនេះមិនមានអ្នកណាម្នាក់មានសញ្ញាសង្ស័យពាក់ព័ន្ធទៅនឹង COVID-19 នោះឡើយ។